จังโอเคต่างออกคนนี้ยังโจดอเซชันมาหอยหอยแล้วจังกูสมบัติต่อติดต่วงหนึ่งนอกไลเซนจึงแบบไปจบจังยังเห็นดอสักขันคือสักขันคืออะไรมีนพาร์ชอลดิพเอนเดนยังเรียกตุกแต่ฟูลดิพเอนเดนพาร์ชอลดิพเอนเดนคือชีกลมต่างหลายนะได้เหมือนเป็นชีวิตประวิธีហើយវាអាស្រ័យទៅលើកលំណាមួយនៃគីជាក់ស្ដែងនៅក្នុងលំហាត់នេះយើងបាននៅក្នុងស្លាយនេះយើងបញ្ជាក់ថានេះគឺជា partial dependent ត្រង់ subject name ដោយសារ subject name ហ្នឹងមិនមែនជារបស់ទាំងពីរទេរបស់កលំណាមួយនៃគីហ្នឹងគេហៅថា partial ដោយឡែក score វាមិនមែនជារបស់ student កលំ student តែមួយទេបញ្ជាក់អត្ថន័យឲ្យតែប៉ុណ្្នឹងទេ score ហ្នឹងគឺជារបស់របស់ student ផងនិង subject ផងមានថាវាកាត់ឡើងពីប្របការនឹងកាត់ឡើងបញ្ចូលនិស្សិតបញ្ចូលបន្ទុកបញ្ចូលសំទុះបញ្ចូលនិស្សិតបញ្ចូលមុខវិជ្ជានិងបញ្ចូលបន្ទុកបញ្ចូលនិស្សិតបញ្ចូលមុខវិជ្ជាបញ្ចូលបន្ទុកអញ្ចឹងវាមិនមែនជា partial dependent វាជាតម្លៃមួយដែលអាស្រ័យលើ key គេហៅថា full dependent វាតែ full ទាំងដុលវាអាស្រ័យលើ key យល់ទេណាបាទអាស្រ័យលើ key អញ្ចឹង partial នេះគឺអាស្រ័យលើมันเป็นคีย์ที่อาศัยเลือกกับลำนามูในคีย์ก็คือ partial dependent จึงยิ่งตรึกดอกเจ็งโดยในสไลด์นี่มีสไลด์นี้ยึดดอกเจ็งมาประกาศที่บอกเมย์มุ้ยหายลิงก์ประกาศที่บอกดาวมุ้ยหมอที่บอกกระดาลมุ้ยจึง score subject ID score ชั่วโมงหายจึงไป NIV ไปโจลในการเรียน NIV ไปโจลเต๋อไปโจล subject ชั่วโมงที่ automatic คืนชั่วโมงหายนี่ชั่วโมงหายหายแต่ยังไปโจลได้ประตูตีโอเคจบអញ្ចឹងយើងបកបន្តទៅក្នុងនេះមួយទៀតដើម្បីមុនបន្តទៀតយើងនិយាយពីនេះវិញមើលមើល A B C D E F A B ជាប្រមនិខី C ជាអីគេ C partial ជា partial head អី partial head របស់ B បាទព្រោះ B នឹងមិនជាខីមែនទេគ្រាន់ជាផ្នែកមួយនៃខីអញ្ចឹងខីជាអីគេខីក៏កលំណាត់ជាខីkey គឺលំនាំ a និង b វាជា composite key យល់ទេបាទអឺ de ជារបស់ a ដែរអញ្ចឹងបើយើងមានទៅយើងទុកតែរបស់ណាជារបស់ key ទេយើងទុកតែ s ទេដែល s ជារបស់ a b ឃើញអត់ទេយើងដកអាណារបស់វាជារបស់វាដកចេញអញ្ចឹង a de របស់ a អញ្ចឹងយើងមក da ហើយយើងយក key មកទៅជាមួយវាជា table me នេះណាហើយ b c ជារបស់ b ចឹងយើងដក c មកតែ complete យកជាយក column b ធ្វើជា key របស់វាខ្ញុំខកថាអឺគាត់មានលេខាមកដាក់ចូលក្នុងបន្ទប់ផងយើងធ្វើការពេលទៅផ្ទះគាត់ជាលេខាជាមេរបស់លេខាហ្នឹងហើយចឹងយើងជាមេអានេះជាមេវិញយល់ទេមេយល់អត់អូខេអញ្ចឹង headphone អីយើងមើល table នេះបន្តទៀតនេះមិញ a b c d មិញហ្នឹងណា A B គឺជា star និង brand address ជាគេជារបស់ឯគេ address brand address ជារបស់ឯគេជារបស់ brand brand no ណាអញ្ចឹងវាជា partial dependent វាមិនមែនជាតម្លៃទាំងអស់ទេជា name ជារបស់គេ name និង position ជារបស់ឯគេអូនរបស់ staff របស់ staff មានថាឈ្មោះជារបស់មុខងាររបស់ staff no ហើយមួយទៀតមុខងារជារបស់នេះដែរអញ្ចឹងអានេះជារបស់នេះគេហៅថានឹង name position ជាគេដែរជាគេហ្នឹង name ជា position ជាគេ partial យ៉ាត្រូវអញ្ចឹងអានេះជា partial dependent វាអាស្រ័យទៅលើកលំណាមួយនៃkey នេះចុះ over public ជាគេអឺជា full dependent ហើយអូនជា full dependent ដូចថាវាបច្ចាក់ម៉ោងរបស់ staff ហើយនៅសាខាមួយណាចឹងទៅវាត្រូវណាអូនអញ្ចឹងយើងមិនអាចនិយាយថាពួកបុគ្គលិកគាត់បម្រើងារតាមច្រើនម៉ោងតាមសាខាខ្ញុំឧទាហរណ៍សាលាផ្សេងៗទៅគាត់បរៀនឧទាហរណ៍ខ្ញុំបរៀនសាលាមួយ A មួយទៅសាលានោះមានច្រើនសាខាអញ្ចឹងសាខាបុគ្គលិកម្នាក់ធ្វើសាខាទី1មាន16ម៉ោងសាខាទី2មានប្រហែលអញ្ចឹងអាម៉ោងនេះអាស្រ័យលើគេបញ្ចូលតម្លៃរបស់ជាក់ស្ដែងចឹងកាត់ឡើងសកម្មភាពកាត់ឡើងពេលដែលយើងបញ្ចូល staff បញ្ចូល brand នឹងម៉ោងដែលកាត់ឡើងក្នុង key របស់ដែលកាត់ឡើងនឹងយល់អូនយល់ហើយបងប្អូនណា
โอเคจังยังยุลหายยังใบที่บ่อตัวจะตัวยังยุลเลยนี่ที่บ่อเนี่ยเจ๊เอาแต่มีพาร์ทโซลอะไรปกติโยบจังมาที่บ่อหนึ่งหม้อจังหม้อหายยกคีบมาเนี่ยสตาร์นี่นี่เก๊ทับโยโจมาเจ๊เจ๊นี่นี่สตาร์นี่การเรียนเรียนคีบเนี่ยหายแบรนด์โยแบรนด์มาดักจะคีบโจมาเจ๊เจ๊อันสูงยุลเลยบ่อนะหายซอลมันบ้าจะซอลอันนี้อันนี้นั่ง power จังจิตุเตอร์ second world form คือที่ประเภทเชื่อ many to many เลยสิบแปดขันเตอร์แต่ many to many เลยสิบแปดขันที่พูดมีเทเบิลกระดานนี่มีประมาณกี่ปีให้ลิงก์ในการเทเบิลดาวตั้งปีหน้ามวยถึงจังมอง hello hello บ้านครูวัฒนาวัฒนาสุนทรปิกวัฒนาโอ้นายไปครูเออสุขสบายอ่อนสุขสบายอืมยังอ่ะอ่อนไอ้เผลอคอมพิวเตอร์มาด้วยครูได้อ่ะไปตรงอืมสะลอยสะอืมโอเคจังจูลหายครูสมตอบไปตรงแล้วจุดดอที่3ที่3ไอ้ที่3นี่นี่ยังกาติบอได้คือยังมืออ่อนไอ้ไว้ตัวคือชื่อคือมากับเพลย์อืมโอเคแล้วยังจุดดอที่3ទី3ជាគេអញ្ចឹងយើងយកនិយមន័យទី3សិនទី3គេនិយាយថា table ដែលស្ថិតនៅក្នុងទម្រង់ certain form table ហ្នឹងគឺបានវិភាគរួចទៅហើយនៅក្នុង first normal form និង second normal form មានថាម៉េចហ្នឹងគឺ table first គឺមិនមានអីគេមិនមានអីគេដាវីណា multi value អឺមិនឲ្យមានមើលដាវីណាឆ្លើយ first normal form table នឹងមិនឲ្យមានអីគេ multi value អីទៀតមកចាមានទៀតមានតែប៉ុណ្្នឹងឯង first មាន2មិនឲ្យមាន multi value មិនឲ្យមានអីទៀតអឺ transitive dependent អាមកដាវីណាឯងណោះណ៎ណាដឹងអូនណាដឹង repeating group ណាងាយ repeating group គឺបណ្ដុំកលំបញ្ចូលដែរដែរណាហើយ second world form គឺមិនឲ្យមាន partial រក្សាទុកតែ full dependent ណាអញ្ចឹងប្រយ័ត្នថា table ដែលក្នុង third table ហ្នឹងគឺស្ថិតនៅក្នុង first រួចហើយនិង second រួចហើយអញ្ចឹងវាអត់មាន multi value អត់មាន repeating group អត់មាន partial dependent អស់ហើយហើយចាប់ដើមទី3សូមបញ្ជាក់table ទី3គឺ table យើងសិក្សាតែកលំណាដែលជាអត់ឲ្យមាន transitive dependent នេះ and doesn't have transitive dependent យល់ transitive dependent ណាយល់ទេស្អី transitive dependent នឹងមើលវិញយើងមើលរូបភាពទៀតហើយណាវាស្ដៀងនឹង second និយាយរួមទ្រឹស្ដីបទនៃការ design database គោបំណងតែមួយគត់គឺបំបែក table បំបែក table ហ្នឹងគឺបំបែកកុំឲ្យវាបញ្ចូលតន័យដដែលដដែលប៉ុន្តែអាបំបែកហ្នឹងគេមានតិចតិចបំបែកគេឲ្យឈ្មោះវាថាបំបែកអានេះបំបែកអានេះវាមានន័យវាអញ្ចឹងណាគេយើងត្រូវយល់ន័យវាអញ្ចឹងអ្នកខ្លះទៅប្រឡងរដ្ឋាភិបាលប្រឡងស្អីមួយឆ្លោតទៅ2ទៅ2អញ្ចឹងទៅគេអត់ឲ្យបន្ទុកពេញគេថាចុះមិនអាហ្នឹងអត់ឲ្យនឹងពេញពូនិយាយមកវាខុសតម្រងមកគេអាពាក្យថាបញ្ចូលដែរដែរគឺស្អីក៏ដែរដែរអាណាក៏ដែរដែរឧទាហរណ៍មិន repeating group ក៏ដែរដែរហើយអា partial នឹងដែរដែរអត់ដែរដែរលេ partial dependent វិញដែរដែរលេ Hello អ្នកនរនេះអ៊ីខែតាគ្រូអត់ស្មើគេណាគេអត់ដែរឆ្លើយមកយើងណាដែរຕ້ອງមកយើងអត់ឆ្លើយមកគ្រូខ្ញុំអត់ស្មើមកគេអឺអឺណ៎នេះបានលោកគ្រូបាទដែរដែរអត់អាកន្លែង partial dependent ហេតុអីយើងថាដែរដែរបើសិនយើងទុក partial dependent ទុកចោលអត់ដកចេញដែរដែរអត់ដូចជាអត់ទេលោកគ្រូអេអត់ជឿថាមកសវណ្ណពេជ្រសុំបង្ហាញមុខទីមកអាចចង់ភ្លេចមុខសវណ្ណពេជ្រអូនបាយទេលោកគ្រូអត់ទេបង្ហាញមុខភ្លាម
นี่ละครับมือนะเปิ้ลฉลองมือกูบ้านเชิญโอเคเอาคนบ้านนะอ้นยังไงนี่ได้ๆตะอ้นนี่อ้นได้ตะมือเลยตะมือหลังวิ่งมือหลังวิ่งบ่อนี่วิ่งนี่ๆนี่ประสิทธิ์มาอ้นได้ตกเจ๊มันได้ๆอ้นได้ถือ store data เชิญดองนี่ๆนี่อันนี้แค่ password dependent นี่คือนี่ไงโจ้นายมาตกเลขโค้ดอ้นไงขอไปโจ้เลข01เลข1 database โจ้เลข1 database ที่อันนี้โจ้ได้ๆนี่คือไงពីអរៃហ៊ានមកជានឹងតដែលទេវៃលេខកូដវៃ subject វៃលេខកូដវៃ subject ឃើញដែរអត់ដែរណាអញ្ចឹងបើសិនតែយើង store ជិះវិញគឺចំណេញយើងច្រើនចឹងចឹងនេះអញ្ចឹងគឺយើង store subject តែម្ដងយើងបញ្ចូលលេខ subject ទៅវា automatic ឃើញឈ្មោះឃើញអីណាចឹងអត់អញ្ចឹងគោលបំណងនៃការធ្វើ norm license គឺកាត់បន្ថយការបញ្ចូលតន័យដែរទាំងអស់តែគេគ្រាន់ឲ្យឈ្មោះវាថាវាជា repeating group ជា partial ជាអីទៅឥឡូវចូលដល់ទី3គេហៅថាមិនឲ្យមាន transitive dependent ណាដែលយើងទៅយល់ស្អីជា transitive dependent ពាក្យខ្មែរយើងគេហៅថាឆ្លង transitive បកថាឆ្លងពីមួយទៅមួយខ្ញុំឧទាហរណ៍ខ្ញុំស្គាល់លោក A លោក A ស្គាល់លោក B អញ្ចឹងខ្ញុំចង់ថាខ្ញុំចង់ហៅអញ្ជើញការគេឬក៏មានវិធីមួយខ្ញុំហៅលោក A ពេលខ្លះយើងមិនចាំហៅលោក B ទេលោក B ហ្នឹងអូតូម៉ាទិកលោក A ចាស់គេគាត់ហៅទាញមកលោក B មកជាមួយមកគាត់ថាអឺហៅតែមកគូសាយមកទាំងអស់មកអញ្ចឹងមកទាំងអស់មកយើងឲ្យតែយើងឲ្យលក្ខខណ្ឌឲ្យលក្ខខណ្ឌថាអឺឲ្យហៅគាត់មកទាំងអស់មកអញ្ចឹងគេអត់ប្រកាន់យើងគឺដឹងថាទាញមកមកដល់តែសារយើងជាមេប្រាប់ថាអឺមកទាំងអស់គឺច្បាស់ជាមកទាំងអស់ហើយយល់អត់អានឹង A ជារបស់មួយទៀតអញ្ចឹងអានឹងគេឆ្លងខ្ញុំស្គាល់ A ស្គាល់ B B មានតម្លៃរបស់វាទៀតយល់ទេនេះយើងមើល A B C A យើងមើលតែ table ហ្នឹងដែលមានប្រមិខីតែមួយកលឹមនេះអា2កលឹមហ្នឹងបាត់អស់ហើយយើងសិក្សាអស់ហើយ2កលឹមនេះនេះនេះអញ្ចឹងអានេះ A B C B ជារបស់ A ប៉ុន្តែ C ជារបស់ Bអូនឯងច្រឡំតិចច្រឡំមួយមុនណាច្រឡំអាមុនគឺគេ partial ហ្នឹង partial គេ partial មែនអូចាំមកហើយបាយស្ងាត់មិនស្ងាត់មិនឆ្លោតឆ្លោតទេចឹង Hello អ្នកទាំងនេះសង្ស័យហើយបាយកុំហើយបាយគ្រូក៏ហៅដែរអូន Hello ដាវីណាគិតគនីអត់ដរានេះគិតគនីហ៎ខោផាសលមិនផាសលគឺកលំមួយដែលមិនមែនជាប្រេមគីអាស្រ័យទៅលើកលំមួយនៃ composite key តែទីនេះ C នឹងជារបស់ B តែ B នឹងមិនមែនជាផ្នែកដែលមួយនៃ key ទេណាវាមិនមែនជាប្រេមគីទាំងអស់អញ្ចឹង transitive dependent កលំដែលឆ្លងមានន័យថាជាកលំមួយដែលមិនមែនជាប្រេមគីមានការអាស្រ័យទៅលើកលំមួយផ្សេងទៀតដែលកលំនោះមិនមែនជាប្រមិខីដែរឃើញទេមុនអត់ទេណាមុន A កំណត់ផ្សេងគ្នាណាអញ្ចឹងគ្រូសូមគ្រូសូមបកទៅបកតនេះវិញគ្រូសូមគ្រូសូមសូមកាត់អានេះវិញចាំលើចាំលើណាសុំទោសThank you.
โอเคอันนี้คือ GP second wall form VS อันนี้คืออันนี้ 2 and S 2 and F อันนี้คุณสมยมใน partial ម្ដងទៀតបាទអេអត់មានយមនៃដដែលដដែលហើយមើលមើលឡើងវិញដែរស៊ីអេចាំលេតគូនិយាយលេងចាំគាត់បកទៅឡើងវិញនេះខ្ញុំយល់ដល់ហ្នឹងហើយប៉ុន្តែខ្ញុំចង់កាត់ VS អូខេនេះស្អីជា partial partial គឺជាកលំដែលមិនមែនជាព្រឹមលេខមានការអាស្រ័យទៅលើកលំណាមួយនៃ composite key នេះអា AB នឹងគឺជា composite key នេះជា partial C ជា partial C នេះជារបស់នេះវិញអញ្ចឹង C នេះជាC នេះជាអានេះ C នេះក្នុង third morphism គេហៅថា C នេះជា transitive វិញណាអញ្ចឹងវាខុសគ្នាណាអូនមើលអញ្ចឹងគ្រូនិយាយពីអានេះនិយាយពី1 2អាទី2ទី3អញ្ចឹងវានេះ C ជារបស់ B តែ B និង A ជា primary key គេខុសគ្នាអញ្ចឹង C គឺ partial dependent គឺជាកលំតឡៃណាដែលមិនមែនជា primary key មានការអាស្រ័យទៅលើកលំណាមួយនៃ composite key យល់អាហ្នឹងគឺតាក់ទងនឹងឃើញឃើញបាក់ឃើញអត់អត់ឃើញគ្រូអត់ឃើញអត់ឃើញអត់ឃើញ slide ឃើញ screenអត់ឃើញពណ៌ share screen ហ្នឹងអឺមិន you stop ណាអូខេចាំលេតអឺអេឃើញទេបាទឃើញណាឃើញឬគ្រូឃើញអូខេនេះនេះចូលយើងមើលអានេះគ្រូប្រៀបធៀប second និង thirdsecond គឺកលំ C នេះគេថា partial dependent ដោយសារ C នឹងជារបស់ B ដែល B នឹងមិនមែនជា primary key ទេតែជាផ្នែកមួយនៃ primary key ពីកលំចុះនេះចេះអាហ្នឹងគេថា partial អញ្ចឹងមានន័យថា partial គឺមានន័យថាគឺជាកលំដែលមិនមែនជា primary key អាស្រ័យលើកលំណាមួយនៃ composite primary key ហ្នឹងតែបើ D គេថា full dependent វាជារបស់ key ណាហ្នឹងហើយនេះ partial ហើយ transitive នៅក្នុងនេះទី3គឺមានថា A B C តែ A ជា primary key គេ table នេះមាន primary key តាមមកកលំឯងណាតែ B ជារបស់ A តែ B កំណត់ឲ្យមាន C មាន C ជារបស់ B យល់ទេបាទ C របស់ B អញ្ចឹងគេអានេះគេហៅថា C នេះគេឲ្យឈ្មោះថា transitive dependent ណា transitive dependent ឆ្លងខ្ញុំគូវិញវណ្ណានឹងមិនខីទៀតពុតអត្តន័យវាបច្ចៈអត្តន័យដូចទីអញ្ចឹងគេថាទុកអញ្ចឹងវាខាត់ពីយើងបញ្ចោចឧទាហរណ៍មួយ slide បន្ទាប់នេះនេះយើងបកទៅមើលទី1ទី2នេះខ្ញុំចាប់ដើមមើល data ទាំងអស់គ្នាមើលឡើងវិញណានេះយើងបានបង្កើតដំបងឡើយយើងមាន table នេះមួយ system យើងគេឲ្យយើងបែកអញ្ចឹងអញ្ចឹងយើងមានបែក table នេះ first មែនទេ first គឺអត់ឲ្យគេអត់ឲ្យមាន repeating group បង្កើតអានេះមាន partial dependence នេះនេះជាបងនេះមែនអត់ឆ្លើយមកទេបាទឡាក់ Hello បាទគ្រូបាទគ្រូចឹងហ្នឹងហើយយើងយកគ្រូមួយពីរហើយនេះបំបែកតទី2យើងមិនបំបែកចេះបំបែកផាត់សោះចេះនេះនេះបំបែកមិនយកអានេះដាក់ជួរនេះវិញមែនអត់ហើយសោះអានេះមែនទេមើលតិចមើលបាទពេលមកដល់ទី3អូនឯងត្រូវធ្វើមិនណែ Second normal third normal form ធ្វើមិនយើងវិភាគទៅមានថិតនឹង first second រួចហើយហើយយើងមើលអា second ចុងក្រោយគេមើលតែ table ហ្នឹងដែលមាន primary key តែមួយកលំគត់កលំមួយគត់អញ្ចឹងកលំមួយយើងមើលឲ្យគេមើល subject យើងមើលសិន subject នេះ subject កំណត់ឲ្យមានឈ្មោះអត់វាជា primary key ឆ្លើយបានអូនហើយកំណត់ឲ្យមាន over វាអត់មែនទេអញ្ចឹងវាអត់មានអីវាអត់មានកលំណាឆ្លងគ្នាអត់មានទេscore subject score name score whatever okay មកដល់នេះវិញ student មើលតែកលំតែមាន primary key តែមួយកលំនេះអូនឯងមើលថា student ID ពេល score student ID score ឈ្មោះអត់
ស្គាល់ស្គាល់ស្គាល់ពីតអត់ស្គាល់ស្គាល់ណាស្គាល់ស្គាល់ឌីផាតមិនអត់ស្គាល់ប៉ុន្តែឌីផាតមិនណេមជារបស់ណាគេមេនេជឺជារបស់ណាគេមើលមើល ក្នុងសខេនអត់មានសួរថាកលឹមនេះយើងសួរបាច់កុំនិយាយសខេនយើងមើលធេបលដល់1ហ្នឹងតាឌីផាតមិនត្រង់នេះអានឹងជាគីអត់គីគឺនេះខ្ញុំចាំព្រមនេះគីនេះអានឹងជាអីគេតម្លៃស្ទួននេះអត់ឡើយហ្នឹងស្ទួននេះឌីផាតមិនឡើយនេះស្ទួននេះអត់មើលតែតានេះនេះស្ទួននេះហើយដបដបដល់ប្រហែលណាបាទពាក្យតាគីគឺ มันឲ្យដូចគ្នាមិញឆ្លងវាថាចេះកលឹមដែលឆ្លងកលឹមដែលណាមួយដែលមិនមែនជាព្រឹត្តិវិធីមានការអាស្រ័យទៅលើកលឹមមួយផ្សេងទៀតដែលកលឹមនោះមិនមែនជាព្រឹត្តិវិធីដូចគ្នាអញ្ចឹងសួរថានេះ student department name ជារបស់department ID អត់ជារបស់គ្រូជាហើយមេនេះជារបស់អានឹងអត់របស់ហ្នឹងប៉ុន្តែអានឹង key អត់អានឹង key អត់ department ID key អត់ អញ្ចឹងហើយថាពីតែសាមានតម្លៃស្ទូនគ្នាវាអត់មានខីខែទេហ្នឹងអញ្ចឹងបើសិនជាស្ទូនអញ្ចឹងខាតពេលអត់ខាតទេខាតពេលខាតអូនឯងបញ្ចូលទាំង ID វានិស្សិតរៀននៅថ្មីបញ្ចូល ID department បញ្ចូលឈ្មោះ department បញ្ចូល department ទៀតដែរដែរអត់ដែរហើយអញ្ចឹងអូនឯង subject បានចឹងឡើយនេះគេហៅឆ្លងហើយឡើយនេះគេហៅឆ្លងវាខុសពីផាត់សួននេះអានេះផាត់សួននេះពឹងលើនេះណា ព្រោះនេះចានេះគឺឆ្លងអញ្ចឹងគេបែកមិញនេះគេបែកមិញនេះនេះអញ្ចឹងវាកាត់អានឹងមកបកាធិបោថ្មីនេះកាត់អានឹងមកអាណាដូចយើងដាំស្រូវយើងដកយកទៅដាំមិនដកក្បត់ចោលទេអញ្ចឹងយើងកាត់អាណាដែលឆ្លងរបស់វានឹងដកចេញដកចេញមកបកាធិបោថ្មីហើយមានព្រឹត្តិវិធីយំមកជាមួយដូចអាផាត់ចោលដែរអូនជួយជួយពីណាគេជួយមិនជួយដកមិនមូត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 អញ្ចឹងឡើយនេះអូនឲ្យឃើញគេឡើយនេះឃើញអត់ ຈຶ່ງບາກາດມາລະສະກໍດີພາດມັນສະກໍຊມູອອນສະກໍເມຍອອນບ່ອນຫືໃຫ້ທີບໍ3ນັ້ນທີບໍ1ນະບໍ່ໂຈຕໃນມົນເກໂຕ4ນັ້ນມູນະທີບໍເມດັບປານຕະມອງຫັດໃດບານຄິດຖ້າທີບໍດີພາດມັນຊິທີບໍເມອອນວ່າກໍມັນມີມຸກຈໍານຽງບານອາດເຊີຊໂຊຊມູໂຈຍິນດາຖືສະພາດສະພາດໂອສະພາດບັດຊູສະພາດ អត់ដឹងខ្ញុំចូលមើលដល់នេះជួលហូតសុផាតឯងយូរទៅសក់កញ្ញាញ់ដូចជាងមុនទៅលើអត់ចូលរៀនទៅនឹងកញ្ញាញ់ខួរកញ្ញាញ់សក់ឡើយអឺពលឺសម្លេងគូចាំសុផាតអឺបាទអញ្ចឹងយល់ហើយគឺធីបមេឌីផាតមិនបញ្ចូលឌីផាតមិនទើបទទួលសិស្សចូលយូនីផាតមិនអញ្ចឹងកាលណាចូលឌីផាតមិនឬយូនីផាតមិនច្បាស់ជាស្គាល់មេនេជឺរបស់ឌីផាតមិនមែនអត់ខេហើយបន្តមកទៀតធីបណាជាធីបមេទៀត សក្តាបានលោកអឺធីបណាបញ្ចូលជាធីបមេទៀតមិញនោះមិញនិយាយពីឌីផាតមិនមានណាជាធីបមេទៀតសប្រោះទៅចូលមកធីបណាធីបមេទៀតស្ទូដិនលោកអឺជាមេរបស់ធីបស្តាស្តាឌីមានថាចុះឈ្មោះសិនទើបបានគាត់ទៅរៀនក្រោយធីបណាមេទៀត subject ហេតុអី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 បងសាប់ជិះហេតុអីបានគិតថាធីបសាប់ជិះធីបមេតោះយើងដឹងអារីមកជាអីបានបរៀនកាលពូអត់ទេតោះយើងសិតអាប់មុខជាដែលឲ្យសិស្សរៀនសិនបានយើងទទួលសិស្សឲ្យរៀនមុខជានឹងមែនអត់នេះយើងសិតអាប់មុខជាដែលអីនេះចឹងយើងបញ្ចូលសាប់ជិះសិនទើបឲ្យទទួលសិស្សឲ្យរៀនតាមមុខជានឹងយល់អត់ បាទអញ្ចឹងយើងត្រូវការបញ្ចូលធីបមេជាធីបតម្លៃណាដែលបញ្ចូលទៅនៃមុនគេណាបើអង់គ្លេសគេហៅឈ្មោះថា parent table អូនអាចទៅសើចអ៊ីនធឺណិតទៅវាដឹងហ្មង parent table child វាដឹងហ្មងវាស្គាល់ណាយើងខ្មែរយើងគេសើចអត់ស្គាល់ទេយើងសើច table មិនប៉ុន្តែអង់គ្លេសគេប្រើពាក្យ parent table អាធីបកូនគេហៅឈ្មោះថា child table អា child កូនហ្នឹង child table ដឹងហើយអូខេអញ្ចឹងយើងយល់ហើយហ្នឹងបើទុកដូចអានេះទៅបាទអត់
มือสับปะรดอุ่นสับปะรดสับปะรดสับปะรดฮัลโหลสับปะรดลื่นดองในตีเลยអូនមើលត្រូពិចវត្តនាអូនឆ្លោតមួយគូមិនបានទេអឺអូនឆ្លោតទីមើលបើសិនបើយើងអត់បង្ហាញអានេះ department name manager ចេញទេអាត្រង់ table student មួយហ្នឹងអឺវាខាតអីអត់ខ្លាំងនេះថ្ងៃទីយូរនៅពេលដែលបញ្ចូលការសាស្ត្រថ្មីបញ្ចូល department ID សាស្ត្រថ្មីខ្ញុំសាស្ត្រថ្មីទៀតម្ដងទៀតនិយាយចិត្តត្រូវឯងម្ដងទៀតនៅពេលយើងមកប្រកាស student ថ្មីយើងត្រូវបញ្ចូល department ID ថ្មី name ថ្មីទៀតអូខេត្រូវតែបញ្ចូលវាដែរដែរពេកបែរណាត្រូវត្រូវបាទត្រូវពេលអូនឯងបញ្ចូលនិស្សិតទៅអូនបញ្ចូល department អូនឯងបញ្ចូល department នៅទីឧថា01 IT ហើយតែក្រោយនិស្សិតផ្សេងហ្នឹង IT ទៀត01ទៀតបញ្ចូល IT ទៀតចូលមួយទៀត IT ទៀតទៀតដែរដែរហើយមេទៀតដែរដែរទៀតមែនអត់អញ្ចឹងបើយើង design ចេះវិញវាចំណេញច្រើនយើងស្គាល់ department ID ហើយយើងបន្តិចមកទាញយកទាញយើងអាចសេកូតទាញយកឈ្មោះមកដាក់ចូលប្លុកយល់ទេយល់ទេយើងអត់បញ្ចូលទេបាទត្រូវអូខេត្រូវណាយើងចិត្តដល់ម៉ោងហើយឥឡូវយើងទៅបន្ត slide បន្ទាប់នេះបង្កើតមកអញ្ចឹងឥឡូវយើងបាច់បង្កើតទេយើងគិតថាចេះហើយយើងបង្កើតក្នុងឆ្នាំមុនអស់ហើយនេះទី4ហ្នឹងហើយវាកាត់ form នេះណា query យើងអាចទីបានលទ្ធផលយើងបានអូខេមុនយើងដាក់ homework ខ្ញុំសូមបញ្ចូលអានេះមួយទៀតនេះយើងមើលមើល table នេះຕົកពីព័ត៌មានសិស្សឬក៏ព័ត៌មានអតិជនសបរះឬក៏អឿនជាងឈៀងអឿនឈៀងដាវីណាដាខូអឺហើយមើល table នេះមក table នេះຕົកព័ត៌មានសិស្សឬក៏ព័ត៌មានអតិជនអមតេជនខុសទាំងអស់ហើយអាដាវីណាអត់មើលស្លាយគ្រូមែនតែឃើញអត់ព្រោះនេះមិន staff ទេមិន student អឺមិញគ្រូសួរឲ្យថាព័ត៌មានសិស្សឬក៏ព័ត៌មានអតិជនហើយឆ្លើយថាព័ត៌មានអតិជនខុសទាំងពីរនោះឃើញអត់តាមពិតព័ត៌មាននេះគេសក្តាបុគ្គលិកអឺនេះលោកតុងពអគាត់ឆ្លើយថាព័ត៌មានបុគ្គលិកដែលបម្រើការងារតាមសាខានីមួយមួយមែនអត់ឯងឲ្យគ្រូបោកបានណាអាដាវីណាអើយដាវីណាយើដាវីណាចាគ្រូឯងគុំខ្មាស់គេពីលោកគ្រូឲ្យផលវីដេអូហ្នឹងឲ្យគេមើលហើយគេឈ្មោះដាវីណាហើយសួយហើយមែនណានេះគ្រូថតណាគ្រូថតវីដេអូដែរទុកឲ្យទីទៀតផ្សាយឲ្យក្រុមយើងហ្នឹងអញ្ចឹងទៅអឺនេះដាវីណាចាញ់បោកគ្រូជាមិញសួរដល់អតិជនឬក៏សិស្សហើយឆ្លើយថាតែជនខុសទាំងពីរហ្នឹងតាមពិតជាព័ត៌មានរបស់ staff ដែលបម្រើសាមខាមួយមួយយើងមើលអឺ staff ជាប្រមីខីស្គាល់ staff ស្គាល់ឈ្មោះស្គាល់ទាំងអស់ស្គាល់ key ពីស្គាល់ទាំងអស់ហ្នឹងសាមណាតោះអត់ចុះអត់ឆ្លើយអូនចំត្រូពិចវតនាបើកផងនិយាយហើយបិទវិញកន្លែងខ្ញុំសំលេងញ៉ៃញ៉ៃជិះក្រោយអញ្ចឹងចុះខ្ញុំហៅបរិយាកាសល្អបែអូនណានៅស្រែមាននៅក្រៅទៀតមកមានតែក្នុងបោះតុងប៉អូនតុងប៉តុងប៉អឺកាលណាយើងស្គាល់ ID ហើយយើងស្គាល់ព័ត៌មានមក ID ទាំងអស់អត់ស្គាល់ទេអាចស្គាល់ហើយពូវាជាប្រមលិខីយើងស្គាល់ទាំងអស់មែនទេស្គាល់ ID ស្គាល់ឈ្មោះស្គាល់ position ស្គាល់ប្រខែស្គាល់ព័ត៌មានទាំងអស់ហ្នឹងមែនទេមានថាយើងមានសោចាក់បន្ទប់យើងបើកបន្ទប់ទៅសោយកបើកបន្ទប់សួរថាស្គាល់អ្វីនៅក្នុងបន្ទប់ទាំងអស់បើបន្ទប់នោះមានកុកមានទូមានអីមានស្គាល់ទាំងអស់មែនទេអាហ្នឹងគឺថាស្គាល់ keyគីនឹងគឺជាប្រមិខីហើយវាគេស្គាល់ប្រមិខីគេស្គាល់តម្លៃរបស់ប្រមិខីទាំងអស់ហើយយើងមិនបាច់ទាញយកណារេងមិនបាច់ទាញយកឈ្មោះអូនឯងបើយកឈ្មោះប្រើអត់កើតទេឈ្មោះវាអាចដូចគ្នាយល់ទេខ្ញុំមកគេយកគីវាមកអញ្ចឹងឈ្មោះជារបស់ star number person ជារបស់ star number salary ជារបស់ star number
วันใต้ address นี่ตรงแบรนด์ number the brand no นี่วิธีเกี่ยที่ key ที่อัดเลยที่ main key ที่นี่ start no ที่ key main key ที่ own ก่อนที่วิธีไหลที่ key วิธี main key นั่นนี่ผู้ไปอัดโจดูที่กันนะคือที่เกี่ยวดับเพิ่มที่นั่นที่เกี่ยวดับคอมราจังนะจังกันนะจึงอันนี้คือระบบอันนี้อันนี้จะบอกอันนี้ชื่ออันนี้คือ transition dependent อันนี้คือ transition dependent นะ transition dependent อันนี้คือ data redundancy แต่กี่เอาชัวร์ท้า transition dependent ได้ทราบวิธีระบบ brand no ได้ brand no มันจะเพิ่มที่ตีนั่งโอเคจังอันนั้นผู้ชอบให้ยูดีไซน์มาเช่นมันเช่นเนี่ยการมาเช่นมั้งเช่นเช่นอันนี้ต้องอย่าเทบอลเช่นให้ลิงก์ที่นี้ start มือลิงก์ปุ่ย brand number นี่มั้งบ้านอันเดียวเลยโอเคอันนั้นคือชื่อนี่แล้วกูส่งประชอบหนักนั้นเลยซาจึงดอมมองแล้วยังกูส่งstop recording